អ្នកគ្រប់គ្រងរបស់ក្លឹបអាតតកំភ្លើងធំ Arsenal សង្កេតមិនជឿថាក្លឹបអាតត Brighton មិនអោយប្រាក់ឈ្នួលទៅដល់កីឡាករ Moises Caicedo ត្រឹមតែប៉ុណ្ណេះនៅរយៈកាលចុងក្រោយនេះរឿងរ៉ាវនៃការចងបានរបស់ក្លឹបអាតតកំភ្លើងធំ Arsenal ទៅលើកីឡាករ Moises Caicedo ស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្លឹបអាណាព្យាបាល Brighton តែជាណាដំណើរការនៃការចរចាហាក់មិនមានការបើកភ្លើងឃ្យូទាល់តែសោះព្រោះអីខាងក្លឹបអាណាព្យាបាលបានដាក់តម្លៃរឿងខ្ពស់បន្តិចជាសញ្ញាកាលកុំមូសេខៃសដូគឺនៅសេសសល់កុងត្រារហូតដល់ចុងខែមិថុនាឆ្នាំ2025ជាមួយនឹងក្លឹបបឺតុន Brighton ខណៈដែលក្លឹបបឺតុនមួយនេះបានដាក់តម្លៃខ្លួនសម្រាប់កីឡាករសញ្ជាតិកូដូវ៉ាររហូតដល់ទៅ90លានផោនឯណោះដែលនេះវាគឺជាទំហំដ៏ក្រាស់ក្រែលមួយណាមួយកីឡាកររូបនេះក៏មានវ័យទើបតែ21ឆ្នាំគ្រាន់តែថាថ្មីជើងរៀងឡើងគួសមនៅរដូវកាលឆ្នាំ2022-2023តែនៅពេលដែលបានដឹងអំពីប្រាក់ឈ្នួលដែលកីឡាករខ្សែបំរើរូបនេះក៏នាំឲ្យមានការភ្ញាក់ផ្អើលជាពិសេសអ្នកគាំទ្ររបស់ក្លឹបបាតុតកំភ្លើងធំ Arsenal ផ្ទាល់តែម្ដងដែលថាហេតុអ្វីបានជាក្រុមបាតុត Brighton បានផ្ដល់ឲ្យនៅប្រាក់ឈ្នួលទាបយ៉ាងនេះជារួមគឺផ្ដល់ត្រឹមតែប្រមាណ 15,000 ផោននៅក្នុងមួយសប្ដាហ៍តែប៉ុណ្ណោះដែលវាស្មើទៅនឹង 78,000 ផោននៅក្នុងមួយរដូវកាលតែប៉ុណ្ណោះដែលនេះវាទាបជាងប្រាក់ឈ្នួលជាមធ្យមនៅក្នុងក្របខ័ណ្ឌ Premier League ដែលកីឡាករទូទៅអាចរកបានប្រមាណ 60,000 ផោននៅក្នុងមួយសប្ដាហ៍អ្នកគាំទ្ររបស់ក្លឹបបាតុតកំភ្លើងធំ Arsenal បានបញ្ចេញមតិថាវាគឺជាបញ្ហាធំណាស់សម្រាប់ Caicedo ហើយក្លឹបបាតុត Brighton ក៏ពោលតែធ្វើឲ្យអាជីពរបស់គេមានការធ្លាក់ចុះហើយក្លឹបនេះបានដាក់តម្លៃខ្លួនរបស់កីឡាកររូបនេះរហូតដល់ប្រមាណ90លានផោនទាំងដែលទិញយកកីឡាកររូបនេះចូលមករួមនៅក្នុងក្រុមតម្លៃក្រុម10លានផោនតែប៉ុណ្ណោះសម្រាប់ការចុះទៅលេខាដែលបានផ្ដល់កុងត្រាវ័យហើយឲ្យប្រាក់ឈ្នួលសម្រាប់កីឡាកររូបនេះគឺទៀតថែមទៀតកីឡាករ Kai Havertz អាចនឹងចាកចេញពីក្លឹបបាតុតតៅ Q Chelsea ប្រសិនបើក្លឹបបាតុតមួយនេះខកខានការប្រកួតពីរង្វាន់ UEFA Champions League នារដូវកាលក្រោយបើជឿទៅតាមប្រព័ន្ធផ្សព្វផ្សាយ Sky Sport Germany ដែលជាប្រព័ន្ធផ្សព្វផ្សាយដ៏ល្បីមួយបានរាយការណ៍ថាកីឡាករខ្សែប្រយុទ្ធសញ្ជាតិអាល្លឺម៉ង់របស់ក្រុមបាតុតតៅ Q Chelsea នោះគឺ Kai Havertz អាចនឹងចាកចេញពីក្រុមនារដូវកាលក្រោយប្រសិនបើក្លឹបមិនអាចទៅលេងនៅក្នុងពានរង្វាន់ UEFA Champions League បានក្រុមបាតុតតៅ Q Chelsea នារដូវកាលនេះហាក់ធ្វើមិនសូវបានល្អទាល់តែសោះដោយក្នុង20ប្រកួតដំបូងនៅក្នុងក្របខ័ណ្ឌ Premier League រដូវកាលនេះឈ្នះ8ប្រកួតស្មើ5ប្រកួតនិងចាញ់7ប្រកួតដែលកំពុងតែឈរនៅលេខរៀងទី10ដោយមានត្រឹមតែ29ពិន្ទុតែប៉ុណ្ណោះដោយលោក Florian Plettenberg បានឆ្លើយឆ្លងព័ត៌មាន Sky Sport Germany បាននិយាយថា Kai Havertz ទំនងជានឹងចាក់ជាពីក្លឹបបាតុតតៅ Q Chelsea ប្រសិនបើក្រុមបាតុតមួយនេះខកខានការប្រកួតពានរង្វាន់ UEFA Champions League រដូវកាលក្រោយដោយក្លឹបបាតុតបាយិនមុនីកកំពុងតែតាមដាននៅស្ថានភាពនេះយ៉ាងដដល់ផងដែរយានមិញលោក Florian Plettenberg បានលើកឡើងប្រថា Kai Havertz មិនមែនជាគោលដៅដ៏សំខាន់របស់បាយិនមុនីកនោះទេបើទោះបីជាពេលនេះរកលរដូវក្តៅខាងមុខក្លឹបមើលមិនឃើញថាគាត់គឺជាកីឡាករលេខ9នោះទេដែលពួកគេមានកីឡាករ Supermoting Thomas Muller និង Matthew Tell ផងដែរគាត់បានបន្ថែមថាទោះជាយ៉ាងណាក៏ដោយការផ្ទេរទៅចូលរួមជាមួយនឹងក្រុមនៃរដូវរងានេះគឺអាចនឹងធ្វើទៅបានដោយតម្លៃខ្លួនរបស់គាត់គឺខ្ទង់ប្រមាណ50ទៅ60លានអឺរ៉ូតែប៉ុណ្ណោះ